តែព្រះជាគ្រូព្រះអង្គសម្ដែងថាជាទីស្ថានគួរឃើញគួរកើតសង្វេគរបស់កុលបុត្រអ្នកមានសទ្ធាព្រះអង្គទ្រង់សម្ដែងទុកមកថាតទៅជនគឺភិក្ខុភិក្ខុនៃឧបាសកឧបាសិកាដែលជាអ្នកមានសទ្ធានឹងចរិតមកកាន់ទីនៃបច្ចេតដីហើយរលឹកថាព្រះតថាគតទ្រង់ប្រសូតក្នុងទីនេះដូច្នេះជាដើមក្តីហើយញ៉ាងចិត្តឲ្យជ្រះថ្លាបុគ្គលនោះលុះមិនតបអំពីកាលកិរិយាគឺលះចាអំពីលោកនេះទៅប្រមែងចូលទៅកាន់មនុស្សសុគតិនិងឋានសួគ៌ឥឡូវទីតាំងប្រសូតតាំងដល់ដល់សពថ្ងៃពុទ្ធបរិស័ទឧបាសកឧបាសិកាភិក្ខុសាមណេរក៏នៅមានអ្នកមានសទ្ធាក៏មានទីផ្លូវសម្រាប់មកកាន់ទីដែលគួរឃើញមានកន្លែងព្រះអង្គប្រសូតជាដើមក៏មាននេះគឺជាឱកាសពេលវេលាប្រកបដល់ព្រមដោយសម្បត្តិដែលពុទ្ធបរិស័ទមានឱកាសដើម្បីមកថ្វាយបង្គំគោរពបូជានៅស្ថានទីដ៏ស័ក្តិសិទ្ធិអស្ចារ្យគឺកន្លែងព្រះសុទ្ធបរមកុមារព្រះអង្គទ្រង់ប្រសូតចាក់ព្រះគោះដើម្បីបានត្រាស់ដឹងជាព្រះពុទ្ធចម្លងមនុស្សនិងទេវតាឲ្យបានរួចផុតអំពីវាលវត្តសង្សារភព3ទៅកាន់បរិយបរមសុខព្រះនិព្វានសូមអនុមោ